បងបាយតែអត់មានម្ហូបផងខ្ញុំមិនយកអរមកទីសខ្ញុំមិនហូបទៀតទៀតអីយ៉ាអូអូស្ទះឈើងាប់មែនហ្នឹងជាតិហឹមអូអូអូតែនេះហើយមកសើចបងទីជៀនបាត់មកលើបាត់ទីទៅអូនអូនេះជាដងច្បាត់ហ៎អូទៅលាក់ទីយោងមកទីកំពីទៀតយ៉ាAnd the phoenix. Aya. Oh, but you're off. Take this class of bong tea, right? I mean, hit the diamond tea. We got no.បាក់អូOkay.
អូយនឹងសូកនឹងចការវីតាមីនស្អែកហ្មងចការជែកនេះខ្លាយមកស៊ុបតពងទីជៀនហ្នឹងណាស្អែកទៀតហើយ